ក្រមើណាអូយិនណារឿងនេះមកនឹងរឿងនឹងមិនសមយិនសមមិនថាទឹកខ្ញុំមើណកំឡងឈោមើផ្លឹកអរសមរស់អូតាយិនឬខឹងធ្វើមុងអញ្ចឹងរកស្មានមិនត្រូវស្រាប់បងសំពើកុំអើក្រញើញញញឹមខ្លះទៅទៅប្រកស៊ីធូអូនៅតែងងងង់ប៉ុន្តែសំឡងនឹងមួលផ្លើចេះថ្ងៃអូនខឹងក៏ខឹងចុះទៅបើកែងយប់ជ្រៅបើអើយកុំខឹង ខ្ញុំមើលណកំឡងឈោមើផ្លឹកអរសមរស់អូតាអៀនឬខឹងធ្វើមុងអញ្ចឹងរកស្មានមិនត្រូវស្រាប់បងសំពើកុំអើក្រញើញញញឹមខ្លះទៅទៅប្រកស៊ីធូអូនៅតែងងងក់ប៉ុន្តែសំឡងនឹងមួលផ្លើចេះថ្ងៃអូនខឹងក៏ខឹងចុះទៅបើកែងយប់ជ្រៅបើអើយកុំខឹង